បាទសួស្តីថ្ងៃនេះថ្ងៃទី30ខែមករាបាទអញ្ចឹងយើងមកមើលអាមេជូរិនស៊ីសបុកដាដែលយើងបានធ្វើការផ្អាប់តើវាដំណើរការដល់ណាហើយបាទអូដើរល្អណាស់បាទយើងឃើញហើយពួកផ្សិតនេះវាកំពុងតែដើរក្រោយពីយើងផ្អាប់បាន5ថ្ងៃអាផ្សិតហ្នឹងហ្នឹងគឺជាពពួកបាក់តេរីមួយដែលល្អបាទវាដូចជាពពួកម្សៅត្រៃគូដូម៉ាអញ្ចឹងហើយក្លិនគេឡើងក្អូបបាទហត់ប្អូមអត់អីទេអត់មានក្លិនបាយទេបាទក្លិនវាឡើងក្អូបឈ្ងុយតែម្ដងបាទអានេះគឺវាអត់សូវឡើងពណ៌ខៀវដោយសារវាអត់ឡើងពណ៌ខៀវដោយអាម្សៅត្រៃគូដូម៉ាណាអញ្ចឹងមូលហេតុដោយសារខ្ញុំយកសំបុកដាហ្នឹងយកមកទុកយូរពេកយកមកទុក5ថ្ងៃណាហ្នឹងហើយបើសិនជាបងប្អូនចង់ធ្វើបងប្អូនគោះបានភ្លាមបងប្អូនចាប់ផ្ដើមធ្វើភ្លាមអាហ្នឹងវាមានណាយាថាទឹកមាត់កាឌីនឹងជាប់មកច្រើនហ្នឹងហើយអាសារធាតុរំលាយវាច្រើនអញ្ចឹងវាកាត់បានខៀវជាងនេះបាទហើយនេះដោយសារខ្ញុំទុកច្រើនថ្ងៃបានខ្ញុំយកមកធ្វើអញ្ចឹងវាដើរបានតែប៉ុណ្ណឹងតែក៏នៅក្នុងលក្ខណៈដែលអាចប្រកាសបានបាទអញ្ចឹងដល់ថ្ងៃនេះយើងត្រូវលាយទឹកវាបាទលាយទឹកវា15លីត្រហ្នឹងហើយហើយយើងផ្អាប់ទៅទុកមួយទឹកទៀតបានយើងអាចត្រង់យកទឹកវាមកប្រើបានហើយថាប្រយោជន៍របស់វាគឺវាជួយរំលាយបាទជួយរំលាយពពួកស្លឹកឈើដែលវាជ្រុះនៅគៀនគល់បាទឬយើងទ្របបាទជីកប៉ុស្ជីអីហ្នឹងវាឲ្យបំលែងទៅជាជីកប៉ុស្បានលឿនបាទឬមួយយើងយកទឹកវានឹងទៅស្រោចនៅពំនូកជីកប៉ុស្វានឹងធ្វើឲ្យពំនូកហ្នឹងវារលួយបានលឿនបាទដូចយើងប្រើសារធាតុរលួយដែលយើងទិញពីគេយកមកប្រើប្រាស់ក្នុងការផលិតជីកប៉ុស្អញ្ចឹងបាទគាត់ថាគុណភាពវាមិនដល់គេ100% ទេតែវាបានប្រហែលជា 60-70% អីហ្នឹងបាទអញ្ចឹងគេអាចច្នៃប្រើបានហ្នឹងហើយបាទគេហៅថាជូលីនស៊ីសបុកដាអាហ្នឹងហើយអត្រាប្រើរបស់វាគឺក្រោយពីយើងថែមទឹកវាទៅយើងផ្អាប់វាមួយអាទិត្យហើយយើងដួសយកវាមកប្រើហ្នឹងប្រើទឹកមី10 ml លាយជាមួយទឹកធម្មតាហ្នឹង10 លីត្របាទអានេះយើងក្រោយពីយើងថែមទឹកហ្នឹងទឹកយើងធម្មតាហ្នឹងបាទយើងផ្អាប់វាទុកប្រហែលជាមួយទឹកទៀតបាទយើងអាចប្រើការបានហ្នឹងបាទអញ្ចឹងចាំមើលខ្ញុំផ្អាប់វាប្រហែលជាមួយទឹកទៀតយើងនឹងមកថតឲ្យមើលភាសាទៀតយើងថែមទឹកវាដោយសារយើងយកមកហើយយើងអត់បាននេះវាណាអត់បានធ្វើភ្លាមភ្លាមអញ្ចឹងមេវាដើរអត់សូវល្អប្រហែលទេចាំមើលលើក្រោយនឹងថតជាคลิปឲ្យមើលជាថ្មីម្ដងទៀតបាទសូមអរគុណ